ទន្ទឹមនឹងផលវិជ្ជមាននេះបច្ចេកវិទ្យា Digital នៃប្រព័ន្ធផ្សព្វផ្សាយព័ត៌មានបានផ្ដល់គុណវិបត្តិផ្សេងផ្សេងដែលធ្វើឲ្យសកលលោកកំពុងប្រឈមទៅនឹងព័ត៌មានក្លែងបន្លំការញុះញង់បញ្ឆេះកំហឹងការជេរប្រមាថដោយការស្អប់ខ្ពើមនិងអក្រិតកម្មព័ត៌មានវិជាដោយជាការហេកជូតបំផ្លាញឯកសារសាធារណៈការចម្រិតទារប្រាក់តាមប្រព័ន្ធអនឡាញការរំលោភលើសិទ្ធិបុគ្គលជាដើមបាននឹងកំពុងគម្រាមកំហែងដល់សន្តិសុខតំបន់និងសកលលោកទាំងមូលដូច្នេះតម្រូវឲ្យភាគីពាក់ព័ន្ធទាំងអស់រួមគ្នាបង្កើនកិច្ចសហប្រតិបត្តិការឲ្យកាន់តែជិតស្និទ្ធថែមទៀតទាំងក្នុងក្របខ័ណ្ឌទ្វេភាគីក្របខ័ណ្ឌតំបន់និងសកលលោកដើម្បីប្រយុទ្ធប្រឆាំងទៅនឹងព័ត៌មានក្លែងបន្លំនិងអក្រិតកម្មព័ត៌មានវិជានេះទន្ទឹមនេះក្នុងសន្និសីទប្រជុំកំពូលអាស៊ីអឺរ៉ុបនៅទីក្រុងប្រ៊ុយសែលនាពេលកន្លងទៅថ្មីៗនេះបណ្ដាប្រទេសនៅអឺរ៉ុបទាំងអស់សុទ្ធតែបានលើកឡើងពីការព្រួយបារម្ភនៅព័ត៌មានក្លែងបន្លំនិងអក្រិតកម្មបច្ចេកវិទ្យាព័ត៌មាននាពេលបច្ចុប្បន្ននេះដូច្នេះដើម្បីឲ្យបដិវត្តឧស្សាហកម្មទី4ដែលជាចរន្តនៃការរីកលូតលាស់ផ្នែកវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាបង្កើនទំនុកចិត្តលើប្រព័ន្ធផ្សព្វផ្សាយព័ត៌មាន Digital ព្រមទាំងផ្ដល់អត្ថប្រយោជន៍ដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងទំនាក់ទំនងនិងសន្តិសុខនៅក្នុងតំបន់ខ្ញុំសូមផ្ដល់នូវគំនិតពួយផ្ដើមមួយចំនួនដល់អង្គសន្តិសុខដោយខាងក្រោម1ត្រូវរួមគ្នាជំរុញកិច្ចសហប្រតិបត្តិការក្នុងតំបន់និងសកលលោកដើម្បីផ្លាស់ប្ដូរព័ត៌មានបទពិសោធន៍ការអភិវឌ្ឍបច្ចេកវិទ្យានិងការកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្តដើម្បីទាញយកអត្ថប្រយោជន៍ពីបដិវត្តឧស្សាហកម្មទី4និងការបង្កើតឡើងនៅកាលានុវត្តភាពនៃបច្ចេកវិទ្យា Digital 2ត្រូវរួមគ្នាបង្កើតកិច្ចសហប្រតិបត្តិការទប់ស្កាត់ព័ត៌មានក្លែងបន្លំនិងអក្រិតកម្មព័ត៌មានវិជាតាមប្រព័ន្ធផ្សព្វផ្សាយព័ត៌មានតាមរយៈការផ្សព្វផ្សាយព័ត៌មានពិតដើម្បីបន្សាបព័ត៌មានក្លែងបន្លំ3ត្រូវពង្រឹងការអនុវត្តច្បាប់ក្រមសីលធម៌វិជ្ជាជីវៈជៀសវាងការផ្សាយព័ត៌មានក្លែងបន្លំគំនុំគុំគួនការជេរប្រមាថការញុះញង់បញ្ឆេះកំហឹងដោយការស្អប់ខ្ពើមឬអើបង្កជម្លោះរវាងជាតិសាសន៍សាសនាឬបំផ្លើសព័ត៌មានខុសពីការពិតដែលបង្កើតឲ្យមានអសន្តិសុខសង្គម4ត្រូវពង្រឹងកិច្ចសហប្រតិបត្តិការឲ្យបានជិតស្និទ្ធដើម្បីដោះស្រាយទំនាស់នៃការផ្សាយព័ត៌មានដែលបង្កឲ្យកើតមានភាពវឹកវរនិងប៉ះពាល់ដល់ការប្រើប្រាស់បច្ចេកវិទ្យា Digital 5ត្រូវរួមគ្នាយកចិត្តទុកដាក់បង្កើនសមត្ថភាពយល់ដឹងទាំងផ្នែកវិជ្ជាជីវៈនិងវិជ្ជាជីវៈដើម្បីដើរឲ្យទាន់តម្រូវការទីផ្សារនៃការវិវត្តបច្ចេកវិទ្យាប្រព័ន្ធផ្សព្វផ្សាយនិងការវិវត្តសភាពការសកលលោក6
ត្រូវធ្វើឲ្យប្រព័ន្ធផ្សព្វផ្សាយជាប្រពៃនេះคล้ายជាប្រព័ន្ធដែលមានភាពវៃឆ្លាតនិងអាចបត់បែនទៅតាមសភាពការជាក់ស្ដែងនិងការវិវត្តនៃបច្ចេកវិទ្យាទំនើបដើម្បីប្រឈមនឹងការប្រកួតប្រជែងទីផ្សារក្នុងយុគសម័យ Digital 7ត្រូវរួមគ្នាកសាងគោលនយោបាយក្របខ័ណ្ឌយុទ្ធសាស្ត្របទបញ្ញត្តិច្បាប់សម្រាប់ប្រជែងផ្សព្វផ្សាយព័ត៌មាននិងបទបញ្ញត្តិស្តង់ដារសុវត្ថិភាព Digital ដែលជាកត្តាចាំបាច់សម្រាប់ការគ្រប់គ្រងសុវត្ថិភាពទិន្នន័យក្នុងការធ្វើពាណិជ្ជកម្មការទូទាត់តាមប្រព័ន្ធអេឡិចត្រូនិកនិងសន្តិសុខតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីប្រឆាំងនឹងព័ត៌មានក្លែងបន្លំនិងអុក្រិតកម្មព័ត៌មានវិទ្យា